ឥឡូវនេះយើងមកនិយាយអំពីកញ្ចប់ decor ឡាន VIP ដែលមាន3កញ្ចប់ចង់ដឹងថា3កញ្ចប់មានអីខ្លះសូមទស្សនាវីដេអូនេះរហូតដល់ចប់ចំពោះកញ្ចប់ទី1យើងមានធ្វើការក្រាលបាតបិទជញ្ជាំងបិទដំបូលហើយនឹងធ្វើការក្រាលបាតនៅលើក្របម៉ាស៊ីនមានធ្វើការជំនាន់ជន់ដាក់តាប់ឡូខ្លីក្រោយតកង់ហើយដាក់ USB ចំនួន5គ្រាប់ឬក៏7គ្រាប់ទៅតាមប្រភេទឡានដែរចំពោះការ decor នេះគឺមានលក្ខណៈពិសេសខុសអំពីយើងបិទធម្មតាអស់មួយទៀតមានលក្ខណៈពិសេសគឺយើងធ្វើការដេរស្រោមពូកជូននឹងមួយឈុតហើយចំពោះការដេរស្រោមពូកនឹងដែរគឺយើងដេរឲ្យដូចទៅនឹងពណ៌ដែលយើងបានរៀបចំ decor ហ្នឹងហើយវាលក្ខណៈងាយស្រួលជាងមុនហើយវាស្អាតជាងមុនដោយសារនៅផ្នែកខាងលើដំបូលឬក៏អញ្ចឹងយើងអាចលេងប្រភេទភ្លើងជា LED ឬក៏ ambient light ដែលមានភាពស្រស់ស្អាតចំពោះដំបូលដូចគ្នាដែរយើងអាចជាន់ជាកញ្ចក់ដាក់ឈ្មោះលេខទូរស័ព្ទរបស់បងប្អូនបានហើយលក្ខណៈពិសេសមួយទៀតនោះគឺយើងអាចរៀបចំដាក់ដូចជាប្រភេទ sound សំឡេងដែលមានជាមួយ solo 4គ្រាប់ ego 4គ្រាប់អញ្ចឹងចំពោះកញ្ចប់ទី1យើងមានប៉ុណ្ណឹងបើសិនជាបងប្អូនចាប់អារម្មណ៍ក្នុងការ decor ឡានសូមកុំភ្លេចថតរូបឡានរបស់បងប្អូន2 3ស្លឹកមកដូចជាបាតជញ្ជាំងដំបូលផ្ញើមកកាន់ក្រុមការងាររបស់យើងហើយក្រុមការងាររបស់យើងនឹងណែនាំ option ដែលស័ក្តិសមបំផុតជូនដល់បងប្អូនបើសិនជាចង់បានព័ត៌មានលម្អិតបន្ថែមទៀតនោះសូមកុំភ្លេចទំនាក់ទំនងតាមរយៈ page របស់ Luxury Decor ឬក៏អាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទចំនួន2ខ្សែនៅខាងក្រោមគឺមាន089 25 44 46ហើយមួយខ្សែទៀតគឺ071 625 44 46ហើយមកចូលដល់កញ្ចប់ទី2វិញគឺវាមានលក្ខណៈពិសេសល្អជាងហ្នឹងនិយាយទៅវាល្អជាងធម្មតា package 1 package 2វិញអញ្ចឹងហើយអញ្ចឹងចំពោះពីកញ្ចប់ទី2នេះគឺយើងមានធ្វើការ decor ដំបូលប៉ុន្តែលក្ខណៈពិសេសគឺយើង decor បែប full option ប៉ុន្តែវាទៅលើដំបូល zin យើងលេង mode លេង live អីវាខុសប្លែកអំពីកញ្ចប់ទី1ហើយកញ្ចប់ទី2នឹងដែរមានលក្ខណៈពិសេសយើងថែមជូននៅកៅអី VIP មួយគូហើយនឹងកៅអីដែលសល់តែប្រហែលយើងធ្វើការដេរឲ្យវាទៅដូចនឹងកៅអី VIP នឹងដែរហើយយើងមានកែប្រអប់ម៉ាស៊ីនត្រជាក់ដូចគ្នាបំពាក់ដល់ជាមួយនឹង sound សាប់សំឡេងមាន ego 4គ្រាប់ solo 4គ្រាប់ sub 2គ្រាប់មាន ampli 2 ampli sub ampli solo មាន pre មួយទៀតយើងអាចធ្វើការច្រៀងបានហ្នឹងហើយអាហ្នឹងលក្ខណៈ option ទី2ឥឡូវយើងមកចូលដល់កញ្ចប់ទី3ចំពោះកញ្ចប់ទី3គឺមានលក្ខណៈពិសេសខ្លាំងមែនទែនដោយសារតែយើងត្រូវការ decor ជញ្ជាំងដំបូលដូចគ្នាក៏ប៉ុន្តែគឺយើង decor បែបយករបស់ zin វាចេញបានន័យថាយើងមិនមែនបិទទៅលើរបស់ zin ទៀតទេគឺយើងតាំងពីជញ្ជាំងក៏យើង decor បែបឈើហើយដំបូលក៏យើង decor វាទៅជាបែបឈើដែរអញ្ចឹងហើយមានរៀបចំរចនាបថផ្សេងផ្សេងៗទៅតាមបងប្អូនដែលត្រូវការតាមរយៈរូបភាពបងប្អូនដែលចង់បានក៏បានឬក៏តាមគំនិតបងប្អូនឬឲ្យក្រុមការងារយើងជួយក៏បានដែរលក្ខណៈពិសេសរបស់វានោះគឺយើងមានដាក់កៅអី VIP មួយគូដែរប៉ុន្តែ VIP ហ្នឹងគឺមានលក្ខណៈពិសេសគឺកៅអីហ្នឹងវាមានប្រព័ន្ធម៉ាស្សារំកិលទៅមុខទៅក្រោយមានតម្រៀបតម្រហើយកៅអីហ្នឹងដែរគឺមានតុដែលវាលាក់នៅក្នុងប្រអប់ដៃអ្នកដៃហ្នឹងគឺយើងអាចយកវាចេញមកធ្វើការតាមផ្លូវក៏បានធ្វើការញ៉ាំអាហារអីងាយស្រួលមែនទែន។